តាអ្វីដែលអាចធ្វើឲ្យស្ត្រីស្រែកបានអស់រយៈពេល3ទៅ15ឆ្នាំមកនេះ Mami AC បុរាណនេះត្រូវបានគេស្គាល់ថាជា Scamming Woman បានធ្វើឲ្យអ្នកស្រាវជ្រាវងឿងឆ្ងល់ចាប់តាំងពីការរកឃើញរបស់នាងនៅក្នុងឆ្នាំ1935ការ Scan CT ថ្មីៗនេះបង្ហាញថានាងមានអាយុ48ឆ្នាំហើយជាមួយនឹងសរីរាង្គរបស់នាងនៅដដែលមានភាពមិនធម្មតាសម្រាប់ពេលវេលារបស់នាងអ្នកជំនាញណែនាំថានាងបានស្លាប់ដោយការឈឺចាប់យ៉ាងខ្លាំងសម្រែករបស់នាងការកន្ត្រាក់សាច់ដុំដ៏កម្រអត្តសញ្ញាណរបស់នាងនិងមូលហេតុនៃការឈឺចាប់របស់នាងនៅតែជាអាថ៌កំបាំងដ៏ពិបាកបំផុតរបស់អ្នកស្រាវជ្រាវនៅក្នុងប្រវត្តិសាស្ត្រអារ៉ាប៊ីសាអូឌីតបានចំណាយប្រាក់រាប់ពាន់លានដុល្លារដើម្បីបង្កើតឆ័ត្រធំជាងគេនៅលើពិភពលោកឆ័ត្រនីមួយៗមានកម្ពស់82ហ្វីតនិងគ្របដណ្ដប់6700ហ្វីតការ៉េនៅពេលដែលវាបើកពេញនោះទំហំវាស្មើទៅនឹងទីលានបាល់បោះចំនួន2វាពិតជាអស្ចារ្យណាស់សម្រាប់ប្រទេសនេះពួកគេបានសាងសង់ឆ័ត្រដ៏ធំចំនួន250នេះនៅក្នុង Milledina Plaza នៅពេលដែលពួកគេបើកឆ័ត្រនេះទាំងអស់ក្នុងពេលតែមួយពួកគេបង្កើតបានជាមលប់សម្រាប់មនុស្សរាប់ពាន់លាននាក់ភ្លាមៗបន្ទាប់ពីអ្នកពាក់អាវក្រោះកាបោននេះទោះបីជានរណាម្នាក់វាយប្រហារអ្នកដោយកាំបិតឬដំបងក៏ដោយគឺគ្មានអ្វីកាត់ឡើងចំពោះអ្នកនោះទេនាយកប្រតិបត្តិនៃអ្នកផលិតអាវក្រោះនេះបានសាកល្បងលើខ្លួនគាត់ដោយសារតែគាត់មានទំនុកចិត្តពេញលេញទៅលើសុវត្ថិភាពអាវក្រោះមួយនេះនៅក្នុងវីដេអូនេះគេចង់បង្ហាញអំពីរ៉ូបូតដែលហៅថាមនុស្សយន្តវាកំពុងប្រមូលសារធាតុរាវដែលនៅជុំវិញខ្លួនរបស់វាមនុស្សយន្តមួយនេះវាបានប្រមូលសារធាតុរាវដែលនៅជិតខ្លួនរបស់វាអស់រយៈពេល5ឆ្នាំមកហើយប៉ុន្តែសារធាតុរាវនេះនៅតែហូរហៀរម្ដងហើយម្ដងទៀតនៅក្នុងឆ្នាំ2019មនុស្សយន្តមួយនេះបានហត់នឿយនិងខូចខាតទាំងស្រុងតាមពិតទៅនេះគ្រាន់តែជាសិល្បៈមួយដែលបង្កើតឡើងដោយសាន់យៀននិងផៃយូដែលចង់បង្ហាញអំពីការពិតរបស់មនុស្ស99% នៅលើពិភពលោកដែលនឹងកើតចាស់ឈឺស្លាប់ក៏ដូចជាការប្រឹងធ្វើការងារពេញមួយជីវិតនៅក្នុងឆ្នាំ1876មានអ្នកបុរាណវិទ្យាម្នាក់ដែលនៅជិតមេសេនីអះអាងថារកឃើញគ្រោងឆ្អឹងមនុស្សពាក់កណ្ដាលខាងលើនិងខាងក្រោមគ្រោងឆ្អឹងគឺជាសរីរាង្គសត្វសេះប៉ុន្តែមកដល់សប្តាហ៍នេះគឺពុំទាន់មានភស្តុតាងអ្វីនោះទេចំណែកឯរឿងមួយនេះគឺនៅតែបន្តឲ្យមានការវែកញែកពីមហាជនទាំងឡាយហើយក៏មានមនុស្សមួយក្រុមបានលើកឡើងជាសំណួរសួរថាតើវាជាសិល្បៈនៃទេវកថាឬក៏ជារឿងនិទានឬមួយក៏ជាការពិតមកដល់សប្តាហ៍នេះគឺពុំទាន់មានអ្នកណាអាចបកស្រាយចម្ងល់មួយនេះបាននោះទេតើអ្នកទាំងអស់គ្នាយកឃើញយ៉ាងណាដែរចំពោះវីដេអូមួយនេះហើយតើសត្វមួយនេះមានការពិតដែរឬទេសួស្តីអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាធ្លាប់ផឹកកាហ្វេ Kopi Luwak ដែលជាកាហ្វេផលិតចេញពីលាមកសត្វដែរឬទេកាហ្វេ Kopi Luwak ជាកាហ្វេមួយដែលថ្លៃជាងគេនៅលើពិភពលោកហើយមានរសជាតិឆ្ងាញ់ទៀតផងប៉ុន្តែអ្វីដែលយើងនឹកស្មានមិនដល់នោះគឺកាហ្វេមួយប្រភេទនេះគឺផលិតចេញពីលាមកសត្វបើតាមតែអ្នកទាំងអស់គ្នាស្ដាប់មើលទៅហាក់បីដូចជាកក្រិចនិងគួរឲ្យខ្ពើមមែនទែនប៉ុន្តែអ្នកទាំងអស់គ្នាកុំអាគិតអីផ្ដេសផ្ដាស់អីយើងទៅដឹងអំពីដំណើរដើមទងនៃការផលិតកាហ្វេចេញពីលាមកសត្វទាំងអស់គ្នាសត្វស៊ីវេតឬក៏គេហៅថាឡូវ៉ាជាសត្វមួយដែលរស់នៅក្នុងព្រៃជ្រៅតំបន់អាស៊ីអាគ្នេយ៍សត្វមួយប្រភេទនេះវាចេញស៊ីនៅពេលយប់ហើយពួកវារកផ្លែកាហ្វេឈើរីដែលល្អបំផុតស្អាតបំផុតឬរុក្ខជាតិផ្សេងទៀតដែលផ្អែមបំផុតបើគ្រាប់កាហ្វេមិនស្អាតមិនល្អគឺវាមិនស៊ីនោះទេវាស៊ីតែផ្លែកាហ្វេដែលល្អបំផុតនិងមានគុណភាពខ្ពស់វាស្វែងរកផ្លែកាហ្វេឈើរីដោយប្រើច្រមុះដ៏ពិសិដ្ឋរបស់វាដោយស្រង់យកក្លិនគ្រាប់កាហ្វេដែលមាននៅក្នុងព្រៃជ្រៅបន្ទាប់ពីស៊ីវេតរកបានគ្រាប់កាហ្វេឈើរីវាក៏ចាប់ផ្ដើមស៊ីផ្លែកាហ្វេពេលគ្រាប់កាហ្វេចូលដល់ក្នុងពោះរបស់វាគ្រាប់កាហ្វេទាំងនោះក៏បានទៅចម្រាញ់ទៅជាកាកសំណល់បន្ទាប់មកវាបញ្ចេញមកជាលាមកនេះគឺជាលាមករបស់វាដូចអ្វីដែលអ្នកទាំងអស់គ្នាបានឃើញមនុស្សបានយកលាមករបស់វាទៅលាងសម្អាតជាមួយទឹកឲ្យស្អាតហើយចម្រាញ់ទៅជាកាហ្វេមួយដ៏ឆ្ងាញ់ពិសាសម្រាប់អតិថិជនរបស់ពួកគេដោយសារតែកាហ្វេដែលផលិតពីលាមកសត្វមួយនេះមានរសជាតិឆ្ងាញ់ហើយតម្លៃវាក៏ខ្ពស់ទៀតនោះមនុស្សក៏បានចាប់សត្វស៊ីវេតមកចិញ្ចឹមដើម្បីជាតម្រូវការផលិតកាហ្វេ Kopi Luwak សម្រាប់អតិថិជនរបស់ពួកគេប្រទេសដែលពេញនិយមផឹកកាហ្វេ Kopi Luwak មានដូចជាជប៉ុនអាមេរិកកូរ៉េខាងត្បូងចិននិងអង់គ្លេសហើយកាហ្វេ Kopi Luwak ក៏ធ្លាប់ត្រូវបានរិះគន់ពីមហាជនផងដែរដោយសារតែការមើលថែក៏ដូចជាចិញ្ចឹមសត្វស៊ីវេតមិនបានល្អហើយប្រទេសដែលផលិតកាហ្វេ Kopi Luwak មានដូចជាឥណ្ឌូនេស៊ីជាប្រភពដើមហ្វីលីពីននិងវៀតណាមក្នុងការរៀបរាប់ពីកាហ្វេ Kopi Luwak នេះគឺខ្ញុំរៀបរាប់បែបសង្ខេបបើសិនបើមានចន្លោះខ្វះខាតសូមខន្តីអភ័យទោសដល់ខ្ញុំបាទផងវីដេអូនេះគឺមានតែប៉ុណ្្នឹងសូមជម្រាបលាអ្នកទាំងអស់គ្នា
សួស្តីអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាធ្លាប់ផឹកកាហ្វេ Kopi Luwak ដែលជាកាហ្វេផលិតចេញពីលាមកសត្វដែរឬទេកាហ្វេ Kopi Luwak ជាកាហ្វេមួយដែលថ្លៃជាងគេនៅលើពិភពលោកហើយមានរសជាតិឆ្ងាញ់ទៀតផងប៉ុន្តែអ្វីដែលយើងនឹកស្មានមិនដល់នោះគឺកាហ្វេមួយប្រភេទនេះគឺផលិតចេញពីលាមកសត្វបើតាមតែអ្នកទាំងអស់គ្នាស្ដាប់មើលទៅហាក់បីដូចជាកក្រិចនិងគួរឲ្យខ្ពើមមែនទែនប៉ុន្តែអ្នកទាំងអស់គ្នាកុំអាគិតអីផ្ដេសផ្ដាស់អីយើងទៅដឹងអំពីដំណើរដើមទងនៃការផលិតកាហ្វេចេញពីលាមកសត្វទាំងអស់គ្នាសត្វស៊ីវេតឬក៏គេហៅថា Luwak ជាសត្វមួយដែលរស់នៅក្នុងព្រៃជ្រៅតំបន់អាស៊ីអាគ្នេយ៍សត្វមួយប្រភេទនេះវាចេញស៊ីនៅពេលយប់ហើយពួកវារកផ្លែកាហ្វេ Cherry ដែលល្អបំផុតស្អាតបំផុតឬរុក្ខជាតិផ្សេងទៀតដែលផ្អែមបំផុតបើគ្រាប់កាហ្វេមិនស្អាតមិនល្អគឺវាមិនស៊ីនោះទេវាស៊ីតែផ្លែកាហ្វេដែលល្អបំផុតនិងមានគុណភាពខ្ពស់វាស្វែងរកផ្លែកាហ្វេ Cherry ដោយប្រើច្រមុះដ៏ពិសិដ្ឋរបស់វាដោយស្រង់យកក្លិនគ្រាប់កាហ្វេដែលមាននៅក្នុងព្រៃជ្រៅបន្ទាប់ពីស៊ីវេតរកបានគ្រាប់កាហ្វេ Cherry វាក៏ចាប់ផ្ដើមស៊ីផ្លែកាហ្វេពេលគ្រាប់កាហ្វេចូលដល់ក្នុងពោះរបស់វាគ្រាប់កាហ្វេទាំងនោះក៏បានទៅចម្រាញ់ទៅជាកាកសំណល់បន្ទាប់មកវាបញ្ចេញមកជាលាមកនេះគឺជាលាមករបស់វាដូចអ្វីដែលអ្នកទាំងអស់គ្នាបានឃើញមនុស្សបានយកលាមករបស់វាទៅលាងសម្អាតជាមួយទឹកឲ្យស្អាតហើយចម្រាញ់ទៅជាកាហ្វេមួយដ៏ឆ្ងាញ់ពិសាសម្រាប់អតិថិជនរបស់ពួកគេដោយសារតែកាហ្វេដែលផលិតពីលាមកសត្វមួយនេះមានរសជាតិឆ្ងាញ់ហើយតម្លៃវាក៏ខ្ពស់ទៀតនោះមនុស្សក៏បានចាប់សត្វស៊ីវេតមកចិញ្ចឹមដើម្បីជាតម្រូវការផលិតកាហ្វេ Kopi Luwak សម្រាប់អតិថិជនរបស់ពួកគេប្រទេសដែលពេញនិយមផឹកកាហ្វេ Kopi Luwak មានដូចជាជប៉ុនអាមេរិកកូរ៉េខាងត្បូងចិននិងអង់គ្លេសហើយកាហ្វេ Kopi Luwak ក៏ធ្លាប់ត្រូវបានរិះគន់ពីមហាជនផងដែរដោយសារតែការមើលថែក៏ដូចជាចិញ្ចឹមសត្វស៊ីវេតមិនបានល្អហើយប្រទេសដែលផលិតកាហ្វេ Kopi Luwak មានដូចជាឥណ្ឌូនេស៊ីជាប្រភពដើមហ្វីលីពីននិងវៀតណាមក្នុងការរៀបរាប់ពីកាហ្វេ Kopi Luwak នេះគឺខ្ញុំរៀបរាប់បែបសង្ខេបបើសិនបើមានចន្លោះខ្វះខាតសូមខន្តីអភ័យទោសដល់ខ្ញុំបាទផងវីដេអូនេះគឺមានតែប៉ុណ្្នឹងសូមជម្រាបលាអ្នកទាំងអស់គ្នា